លោកគន់សាននៅថ្ងៃនេះអង្គថាការគ្រប់គ្រងក្រមមហន្តរាយគឺជាការប្រតិក្រលាគ្នាដែលតម្រូវឲ្យមានការចូលរួមពីសហគមន៍និងអង្គការសង្គមស៊ីវិលជាដើមក្នុងការកាត់បន្ថយហានិភ័យដែលមានស្រាប់នៅមកការហានិភ័យថ្មីថ្មីដើម្បីបញ្ជាគ្រោះមហន្តរាយនេះប៉ុន្តែ ಮಂತ್ರಿ សង្គមស៊ីវិលប្រកាសថាការគ្រប់គ្រងរបស់រដ្ឋាភិបាលលើគ្រោះមហន្តរាយនៅមានកម្រិតទៀតដល់ហើយប្រមុខរដ្ឋាភិបាលកម្ពុជាបានចេញលិខិតមួយដើម្បីផ្សព្វផ្សាយកាលពីថ្ងៃទី12ខែតូឡា តាម3អបអរទិវាជាតិគ្រប់ក្រងក្រុមមហន្តរាយដែលប្ររព្ភធ្វើឡើងនៅថ្ងៃទី13ខែតុលាឆ្នាំ2021នេះដោយអំពាវនាវទៅកាន់គ្រប់ mechanism ទាំងអស់ឲ្យប្រកាន់ខ្ជាប់នៅបបធម៌ច័យរំលែកដោយឈေါ်លើស្មារតីជួយគ្នាទៅវិញទៅមកជាមួយរដ្ឋាភិបាលដើម្បីសង្គ្រោះពលរដ្ឋឲ្យបានទាន់ពេលវេលានៅពេលមានគ្រោះមហន្តរាយលើប្រជាពលរដ្ឋ លោកខុនសានអង្កថាដើម្បីត្រៀមបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយពីទឹកចំនួនរដ្ឋាភិបាលបានបង្កើនសមត្ថភាពជាច្រើនដូចជាការគ្រប់គ្រងធនធានទឹកការសម្អាតនិងកសាងហេដ្ឋារចនាសម្ព័ន្ធស្រោចស្រពឡើងវិញជាដើមដោយឡែកក្នុងអំឡុងគ្រោះមហន្តរាយនៃជំងឺ Covid-19 រដ្ឋាភិបាលបានអនុវត្តនៅចំណុចយុទ្ធសាស្ត្រកន្លះគឺការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋតាមគោលការណ៍ស្ម័គ្រចិត្តនិងអនុវត្តវិធានការសុខាភិបាលជាបន្តបន្តផងដែរ ល oh, so ោកហ៊ុនសានបញ្ជាក់ថាគ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់ត្រូវក៏ត្រូវបន្តស្មារតីសាមគ្គីភាពនិងឯកភាពជាតិថែរក្សាសន្តិភាពស្ថិរភាពនយោបាយដើម្បីធានាសុខុមាលភាពជីវភាពរបស់ប្រជាជននិងការអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនឡើងវិញបន្ថែមទៀត កាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យឲ្យមានទីវិជាតគ្រប់គ្រងគ្រោះមហន្តរាយដែលបានកំណត់យកថ្ងៃទី13ខែតុលាជារៀងរាល់ឆ្នាំរួមជាមួយនឹងទីវិជាអាស៊ាននិងទីវិជាពិភពលោកគ្រប់គ្រងគ្រោះមហន្តរាយដើម្បីគ្រប់គ្រងនឹងការពារបន្ថយហានិភ័យគ្រោះមហន្តរាយសម្រាប់ប្រជាពលរដ្ឋ នយោបាយប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពកាងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានប្រាប់សារព័ត៌មានដោយ Cambodia Daily នៅថ្ងៃនេះថាការគ្រប់គ្រងគ្រោះមហន្តរាយរបស់រដ្ឋាភិបាលមិនមានផែនការច្បាស់លាស់ទេប៉ុន្តែការជួយសង្គ្រោះពលរដ្ឋរងគ្រោះកន្លងមកគ្រាន់តែជាការជួយដោយពេលដោយពេលតែបំណងមិនមែនជាវិធានការមុតមមក្នុងការធានាអាយុជីវិតពលរដ្ឋពីគ្រោះមហន្តរាយដែលបានកើតឡើងនោះទេ លោកអហាងថាក្នុងអំឡុងវិបត្តិ COVID-19 ពិតមែនថារដ្ឋាភិបាលបានបង្ហាញពីការសង្គ្រោះប្រជាពលរដ្ឋពីគ្រោះមហន្តរាយនេះប៉ុន្តែប្រជាពលរដ្ឋមិនតិចទេដែលជួបការលំបាកដោយការដាច់ស្បៀងដោយសារគ្មានផែនការច្បាស់លាស់របស់រដ្ឋាភិបាលកម្ពុជាក្នុងការអនុវត្តកម្មវិធីជំនួយសង្គមរបស់ខ្លួនបញ្ហានេះបណ្ដាលឲ្យពលរដ្ឋរងគ្រោះមួយចំនួនធំដែលត្រូវបាត់គតុបរហូតដាច់បាយក៏មានដែរ លុកមឿនដុល្លារបញ្ជាតិទថាដើម្បីគ្រប់គ្រងគ្រោះមហន្តរាយឲ្យបានល្អរដ្ឋាភិបាលមិនអាចកឹតតែពីរឿងផ្ដាល់ជំនួយទាំងដែលជំនួយมันគ្រប់គ្រាន់នោះទេប៉ុន្តែត្រូវមានវិធានការទប់ស្កាត់ឲ្យបានមុឺងមាត់ដោយជាករណីទឹកជំនន់ជាដើមរដ្ឋាភិបាលត្រូវតែដាក់ចេញនូវវិធានការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើការលុបបឹងបួរជាដើមព្រោះថាការបំផ្លាញធនធានធម្មជាតិទាំងអស់នេះគឺជាដើមចមយ៉ាងច្បងក្នុងការបង្កឲ្យមានគ្រោះមហន្តរាយទឹកជំនន់ កាលពីចុងឆ្នាំ2020គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបញ្ហាយរបាយការណ៍របស់ខ្លួនថាគ្រោះមហន្តរាយដែលបង្កឡើងដោយទឹកជំនន់បានបង្កឲ្យលិចលង់ខេត្តចំនួន19ដែលរងការខូចខាតធ្ងន់ធ្ងរដោយជាផ្ទះរាប់ម៉ឺនខ្នងនិងស្រូវរាប់ពាន់ហិតាថែមទៀតឆ្លើយតបទៅនឹងបញ្ហានេះរដ្ឋាភិបាលក៏បានប្រកាសចេញអំណោយដល់ប្រជាពលរដ្ឋរងគ្រោះផងដែរប៉ុន្តែត្រូវរងការរិះគន់ថាជាអំណោយនេះធ្វើឡើងដោយរអែងនិនានការនយោបាយទៅវិញ Oh,